អូយតាឈូសួននៅក្នុងឡានគេឡើយហើយអើយបើតាឯងឈឺខំទៅដមកពេញទៅអី អញនឹកចៅអញអញនឹកកូនអញដែរបើអញទៅហ្នឹង អូយក្អកអញ្ចឹងណាចាត់ឆ្លងដល់គេ ឡងណានៅក្នុងឡានហ្នឹង នោះឆ្លងដល់អ្នកជីមកកណោនោះគេស្ដីឲ្យឡើយ អូនអូនតាក់ស៊ីអែបស្ដាំអែបស្ដាំដល់ហើយដល់ អូយតាចុកជើងសាហាវ សាក់ដើរចុកជើងសាហាវអត់ចេះទ្រាំទេហ៎ អូយតាឆ្ងល់តាឯងនេះមិនឲ្យឡានគេឈប់មកផ្ទះហ្មងទៅ ឈប់ប្រម៉េចអញវាភាំងដែរដឹងផ្ទះមួយណាតែមកសាមុនអញចំណាំថាផ្ទះហ្នឹងមានដើមផ្កាមួយដើម អូយតាឯងមកផ្ទះណាក៏មានដើមឈើដែរ នៅណាទេអញហើយអញឲ្យនៅស្រុកហើយខំមកតាមធ្វើអីអា អូយនៅស្រុកម្នាក់ឯងយកមិនហ៊ាននៅ ចឹងបកែ ណាគេនឹងពុកឲ្យមែនអូពុកតាប៉ាងាប់ហើយហើយជុំឯងមិនធ្វើតែត្រៀមតែត្រឹមអញ្ចឹងឡានតាក់ស៊ីមិនឲ្យគេជូនមកដល់មុខផ្ទះ ជូនមុខផ្ទះមិនឲ្យវាវែងវាន់ដឹងផ្ទះមួយណាប្រកាសពីមុនមកវាចំណាំដើមផ្កានៅមុខផ្ទះតែឥឡូវដឹងណាយកផ្កាទៅណា អើយពុកឲ្យពុកផ្កាមកផើងគេលើកទៅណាក៏បានដែរតែចំណាំអីផ្កានោះចំណាំលេខផ្ទះមិនចំណាំ ណាទៅចំណាំលេ ហើយនេះ ខផ្ទះ ពីណាគេកូនគ្នាមែនក ូនគ្នា អើយបានប៉ុណ្ណឹងហ៎ អើជំរាបសួរអ៊ំ អូយជ្រាបសួរទៅតានេះឡើងពេញដៃនេះ ចុកគ្រាប់ដាក់ចុះតិចទៅអើយ ជ្រាបសួរអ៊ំសៃ ស្អីគេពុកអុយក៏ជ្រាយជ្រាយកញ្ចក់នោះក៏វែងវែងបិទអីក៏សាហាវម្ល៉េះ នេះពេចមកពីកំណើតមកទុនល្វើតល្វន់ហ្នឹង អូយ អញភ្លេច ថៃពុកហើយម៉េច អញមើលទៅកូនឯងឥឡូវចាស់ម្លឹងម្លឹងចាស់ឆ្ងាយម៉េចកូន អូយពុកឲ្យពុកគេខំធ្វើខ្លួនចង់ងាប់និយាយឡើងមកថាគេចាស់ អញអើយមើលធ្វើខ្លួនដូចកំមុំ8 10 អូយចាមកកុំទៅចែកច្រើនពេកមកមកនេះកូនខ្ញុំគេបើកហាងកាហ្វេ អើ មកមកមក ហ្នឹងឯង អាផ្ទះកណ្ដឹងសោះទុកឯងប៉ុណ្ណឹងក៏ចំណាំបានដែរមក កាហ្វេបានទេតា ឃើញហើយសួរតិចហើយហៅមិនមិញ តា ហៅតាអីទេហៅបងបងទៅ បងមិនទេតានៅស្រុកខ្ញុំចំណាស់ប៉ុណ្ណឹងគេហៅតា យីតន់ចាស់ទេ95អីនោះបានគេហៅតាទំ72 73ហ្នឹងគេហៅបងហើយហើយសួរតិចមុខនីតិនៅនឹងអីដែរ ខ្ញុំខ្ញុំអ្នកឆុងកាហ្វេអ្នកលក់កាហ្វេនៅក្នុងហ្នឹងតា អត់មានតំណែងអីទេហ៎ អត់ផង ហើយហាងខ្វេហ្នឹងដឹងបោះណាគេ កាហ្វេបងបងប្រេង បាទព្រែកហ៎ ចា អាព្រែកហ្នឹងដឹងកូនណាគេ អត់ដឹងហង អាព្រែកហ្នឹងចៅតាបកើតអេចង់ខ្លាយជាយាយថៅកែ អត់ទេតាអត់ទេ ចង់នៅផ្ទះជួលឬនៅខុនដូ អូយអត់ទេតាខ្ញុំអត់ចង់នៅផ្ទះជួលអត់ចង់នៅខុនដូទាំងអស់ខ្ញុំនៅមួយម៉ាក់ខ្ញុំបានហើយខ្ញុំលាតាទៅធ្វើការសិនហើយ ងាប់ខ្លាញ់អញទំអស់ស្រែមួយដុំណែ នេះគេតាមិនតាមមិនថៃនិយាយមក ហើយជួយសេរីតាមមួយមើល តាហួហេតុដែរបុគ្គលិកខ្ញុំតាកុំប៉ះពាល់ ម៉េច ហូបពេល ម្រងអញនៅព្រៅចឹងរហូតហ៎ រយយាយយាយតាណាស់តាទៅកុំមកនេះគ្នាក្មេងហត់តំចូលបាន2ខែនេះកូនហ្នឹង ហើយឯងមើលឃើញអញចាស់ណាស់ទៅហ៎ វាមិនចាស់ណាស់ទៅទេ72 73ហើយតែឯងល្មមទៅកុំមើលឃើញអញ្ចឹងអញ្ចឹងស្អីតែឯងទៅកម្លាំងណាស់ទៅណារួចទៀតនោះ ហីអត់មិនឯងកុំថាឡើយផ្លុំផេះអត់ហុយគ្រោះនៅប៉ៅពីរហើយចអុលមួយទៀតអាបា ខំមកធ្វើចឹងបានអី បាន កៅអៅស្លៀកពាក់ចឹងសឹងស្មាអាចារ្យនេះខំធ្វើចឹងធ្វើអី ខៅអៅតាអាចារ្យតាក៏ប៉ុន្តែអានេះវានៅចង់ តាយតាមបើថាយកយាយយាយគ្នាឯងជួយចោកជួយចែវឲ្យទៅ និយាយគ្នាឯងមិនហើយទៅមិនរួចនេះទៅរួច អត់ទេកុំប៉ះពាល់អសោះបុគ្គលិកខ្ញុំកុំញ៉ៃញ៉ៃ មិនឯងទុកស៊ីខ្លួនឯង មិនធ្វើនិយាយលឺៗចឹង ឯងអញងាប់ទៅឯងសែនក្បាលជ្រូកសែនមន់ខ្វៃសែនបាយសឡវាអត់បានបន់ដូចសែនអញ្ចឹងអញ្ចឹងទេ អញចុះមកមិនចុះ សែនអញហើយទៅដូចបានធ្វើបន់50វត្តចឹងហ่ะ អូអត់ទេខ្ញុំអត់មានទៅអញ្ចឹងអញ្ចឹងទេតែឯងឲ្យលុយគេប៉ុន្មានគេអត់ដែរគេអ្នកធ្វើការត្រឹមត្រូវកូនគេគេមិនមែនមកអញ្ចឹងទេកូនគេកំមុំខ្ញុំអត់ទេឲ្យវាមកជួយតែឯងអញ្ចឹងអញ្ចឹងទេ កែនៅហ្នឹងឯងនិយាយបានណាអានេះវាអាចចៅអញណា មកតាចាំចៅនាំតាឲ្យស្គាល់ថាសារទំនើបនៅភ្នំពេញហ្នឹងវាត្រជាក់ប៉ុណ្ណាវាធំប៉ុណ្ណាអញ្ចឹងគេលក់ស្អីខ្លះចៅនាំតាឲ្យស្គាល់ណាតាណា ស្អីគេមើលអីគេអីមើលអីគេ អើពីអ្នកម៉ែកូនសិតមាននាឡិកាពាក់ហើយតានេះទៅទេឡតអត់មានហើយនាឡិកាម៉ាក់ស្អីក៏ស្អាតម៉េះចា អូនាឡិកានេះម៉ាក់ស៊ីនវ៉ូ បាទនាឡិកាខ្ញុំឲ្យម៉ែហ្នឹងសិតតែម៉ាក់ស៊ីនវ៉ូតានាឡិកាម៉ែហ្នឹងប្រភេទខ្សែដែកអត់ច្រេះទៀតតាហើយកញ្ចក់គេនេះជាប្រភេទកញ្ចក់ Sapphire ធន់នឹងការប៉ះទង្គិចហើយធន់នឹងជម្រៅទឹកដល់50ម៉ែត្រហើយនាឡិកាខ្ញុំនេះគឺម៉ាក់ Zinvo Cobra Gold ជាប្រភេទម៉ាស៊ីនអេឡិចត្រូនិកបាទអញ្ចឹងយើងមិនបាច់ដាក់ថ្មទេហើយនាឡិកានេះជាប្រភេទខ្សែពោះទៀតតា អឺ ចាខ្ញុំជូនតាទៅទិញដែរទៅទៅព្រោះឥឡូវនេះគឺកំពុងតែមាន promotion រាល់ការចំណាយអស់ចាប់ពី150ដុល្លារទៅមានការថែមជូតកាបូបតម្លៃ90ដុល្លារតាហ្នឹងហើយ ល្អមែនវិញ ពីរសាខាទៅណាក៏បានដែរតាសាខាក្រោយវាំងលើផ្លូវ240ក៏បាន Eon 3ជាន់ទី1ក៏បានដែរបាទ promotion ហ្នឹងចាប់ពីថ្ងៃ2ខែមិថុនារហូតដល់ថ្ងៃទី11ខែមិថុនាដែរតាផុតហើយមកខ្ញុំជូនតាទៅទិញ ជូនទៅតែទិញហ្មងតា មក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  ចង់បានមួយដែរអូន ចា អូនឯងធ្លាប់ជិះកង់3គេបានលុយ ជិះកង់មកកង់បីបានលុយមិនបង ហឹមនៅតែមិនយល់អូនឯងជិះកង់3បងបានលុយ អាក្រុមហ៊ុនកង់បីម៉ែមាន promotion មែនគេជិះឲ្យបានលុយវិញមែន មានម៉ូលសិនមកវិញណាក្រុមហ៊ុនដាច់មុខបងហ្នឹងណាបើជិះកង់3បងគឺបានលុយ50000វិញ អូម៉ែចង់បានន័យថាបែងចង់អីអីឲ្យឲ្យលុយខ្ញុំ50000ហ្នឹងមែន អឺអាហ្នឹងបានយល់ចិត្តគ្នាបងចង់និយាយចឹងណា អឺអញ្ចឹងឥឡូវបែងបែងជួយអែបមុខនេះតិចណាអែបអែបស្ដាំនេះនេះនេះអែ អែ ប បស្ដាំហ៎ ចាអែប OK OK បងមកប៉ែនោះចង់អីអីមួយអូនឲ្យឲ្យអូន50000 មែនទេមើលបង50000ហ្នឹងចង់បានប្រហែលដងមែនទេបងស្រួលខ្លួនទេ អឺអេ ថ្ងៃក្រោយកុំដើរតថ្លៃគេតប្តេតប្តាឲ្យរៀនមើលមុខមើលក្រោយផងតែ50000ហ្នឹងណាទុកឲ្យប្រពន្ធកូនទិញម្ហូបស៊ីទៅ បាទមេ រៀងទៅ បាទរៀងហើយ អញចាំកាយបានទៅ បាទទៅហើយ នេះអាប៉ែនេះតថ្លៃសង្សារអីឡើងឲ្យ50000 ពៅ អា ផ្នែកពួកឯងថៃហ្នឹង នេះអញដើរបុកទ្វារ អូយបុកទ្វារអាណាអញ្ចឹងហ៎តិចគេវាយទៅ យីឯងក៏ចេះមែនអាមេង អូយខ្ញុំមិនចេះទេខ្ញុំចង់ដឹង ដល់ចេះបុកគេវាយវាមិនឯង អូយខ្ញុំចង់សួរ សួរច្រើនណាស់ឯងទៅណា សាកដាម៉ាក់ខ្ញុំលក់នៅហ្នឹង អើតាដាល់នៅមុខឯងជិតដល់អញអែបឲ្យអើដល់ហើយលុយមកតើណាបាត់ទៅជុំអានេះលឿនម៉េចអើយខ្ញុំមកខ្ញុំមិញត្រូវគេវាយថ្ងៃនេះអាក្មេងជិះផាសាបាត់ឲ្យលុយទៀត អូយក៏ថ្ងៃនោះក៏សួយសួយម្លេះលោក ចែចែសង្សារគ្នាមែន ហេម៉េច ចា អូយបងនោះរៀងខ្មៅ អត់មែនបញ្ចេះថាគេខ្មៅខ្មៅជាងអាល្អិតនេះ អូយតែពីរអ្នកចែឯការឡើយ នៅ អូយចែឯងដើរមួយគ្នាអត់ទាន់ការអញ្ចឹងចាត់គេនិយាយដើមណា អត់ថៃគេនិយាយដើមអីនិយាយទៅបើគឹមស្គាល់គ្នាពីរខែឲ្យអញការព្រោះការការមិនលែងគ្នាមិនខ្មាស់គេមិនដឹងចរិតគេអ្មេចផងអញមិនដឹងគេមានប្រវត្តិធ្វើការអីខ្លះផងអញជាការការទៅមួយមនុស្សស្រីទៅថយចេញអាស្អីគេនេះខ្ញុំខ្វល់រឿងក្មេងអូន មីងអើយកាត់លុយ អើ3ដុល្លារ អត់លុយផងណា ហ៎អើយមិនបានអត់លុយហើយបើអត់លុយមកទិញតែអីបើអត់លុយទេបាញ់តាមកុងមក ទូរស័ព្ទអត់ថ្ម អេស្អីគេហ่าក៏បញ្ហាអីច្រើនម្ល៉េះអើយបើអត់ថ្មទូរស័ព្ទអត់មានលុយអត់មានកាក់អីចឹងបាច់ទិញបាច់អីទេ អូយមីងឲ្យខ្ញុំមួយមកកុំឲ្យសើយ ស្អីគេអូយចុះឯងមកទិញអញនេះតាំងព្រលឹមឡើងនេះអញឲ្យឯង free ហ្នឹងអញហ្នឹងហេងមែន ហ្នឹងហើយ អូយជួយមិនបានទេហ่ะបើអត់លុយអត់អីបាច់ស៊ីបាច់អីទេ អឺចាក់ខ្វក់ដល់ហើយមីងឲ្យមួយមក ហឹមយកមួយอ่ะថ្ងៃក្រោយបើអត់មានលុយមានកាក់ទេកុំមកទិញរបស់គេកុំឲ្យគេសើយតាំងព្រឹកហ៎ អរគុណមីង អើ មីងគិតលុយមីង ចាំផ្លែក្មួយចាំផ្លែចាំផ្លែ មីងថៃនង អើយមីងចេះតែចុកលមូលមិនដឹងជាកាពះមិនដឹងមិនជាពវៀនណាមិនទេក្មួយមករយៈនេះមីងចេញតែភើមកធំក្លិនជូរហើយជួនកាលក្អួតចង្អោអូយដេកក៏អត់បានអើយមិនដឹងជាមានអារ អស់ ម្មណ៍ កម្លាំងអត់ អស់កម្លាំងហេវឡាត់លហើយក្មួយ អាការៈដូចម៉ែដូចឪខ្ញុំម៉ែម៉ែខ្ញុំចឹងឯងតែបាននេះឆ្នាំយោង អីឆ្នាំអីក្មួយ នេះនេះខ្ញុំណែនាំមីងឲ្យប្រើប្រាស់នេះទៅនេះឱសថបុរាណកាពះពវៀនត្រាទឹក1000របស់ក្រុមហ៊ុន YSKL មីងស័ក្តិសិទ្ធិណាស់ប៉កែហ្មងជួយមីងបានគ្រប់បែបយ៉ាងតាក់ទងនឹងរឿងកាពះពវៀនចុកឆ្អល់ណាភើជូគេមិនសូវលក់អស់កម្លាំងលហិតលហើយអីហ្នឹងមីងពិសាទៅណាមួយថ្ងៃ4គ្រាប់ព្រឹក2គ្រាប់ល្ងាច2គ្រាប់ក្រោយបាយនេះមីងឃើញប្រសិទ្ធភាពលឿនណាស់ម៉ែខ្ញុំត្រូវអាហ្នឹង ហ្នឹងហ៎ បាទហ្នឹងឥឡូវគេកំពុងតែប្រកាសរឿងតំណាងចែកចាយទៀត អញ្ចឹង ហើយមីងពិសាឲ្យទំនុកចិត្តព្រោះថាគេមានការទទួលស្គាល់ចុះបញ្ជីការពីក្រសួងសុខាភិបាលត្រឹមត្រូវមីង មើលមីងសុំមើលតិចមកក្មួយអើអើចាំមើលមីងទៅទិញអាម៉ាក់ហ្នឹងប្រើដែរណាក្មួយ បា ណា ទមីងបាទបាទបាទ អូយអរគុណណាស់ក្មួយ បាទបាទ ឱសថបុរាណក្រពះពោះវៀនត្រាទឹក1000របស់ក្រុមហ៊ុន YSKL ព្យាបាលអ្នកដែលមានអាការៈដូចជា រលាកក្រពះដំបៅក្រពះចុកឆ្អល់រមូរភើជូរគេងមិនសូវលក់ក្អួតចង្អោរអស់កម្លាំងលហិតលហៃឧស្សាហ៍ឈឺក្បាលញឹកញាប់ឱសថបុរាណក្រពះពោះវៀនត្រាទឹក1000របស់ក្រុមហ៊ុន YSKL មានការទទួលស្គាល់និងមានបញ្ជីការពីក្រសួងសុខាភិបាលត្រឹមត្រូវបច្ចុប្បន្នក្រុមហ៊ុនកំពុងតែត្រូវការតំណាងចែកចាយ25ខេត្តក្រុងទៀតផងឱសថបុរាណក្រពះពោះវៀនត្រាទឹក1000របស់ក្រុមហ៊ុន YSKL បងស្រឡាញ់អូន អូនក៏ស្រឡាញ់បងដែរអូយស្អីហ្នឹង អើក្នុង អើយ នេះអញឯងគប់យើង អញអ្នកកប់មិនសម្បត្តិប៉ុណ្ណឹងសោះចង់មកថើបកូនអញផងហ៎ហ៎ថើបអាវក្នុងកូនអញសិនហើយ ជួបទឹកភ្នែកដើរចេញទទួលការពិតចិត្តអើយចិត្តឈប់គេប្រាថ្នាស្នេហ៍តែម្ខាងបានត្រឹមឈឺផ្សាយរៃ ហេហើយយំឬមួយក៏ហែងពេលកូនហ្នឹងហ៎ អឺតា តាថៃ ខ្ញុំវាឈឺចិត្តពេកតាគេដូចជាមើលងាយខ្ញុំពេកខ្ញុំប៉ុណ្ណឹងដែរ មកងាយថ្ងៃគេ បើយកអាវទំនាប់មកគប់កដាមុខខ្ញុំហ្នឹងមើលងាយ អូយស្នេហាវាតែងតែមានឧបសគ្គដូចយើងអញ្ចឹង យើងអញ្ចឹងហ្មងតែឯងពីក្មេងតែឯងធ្លាប់មានស្នេហាដូចខ្ញុំអត់ចុះ យកប្រុសហ្នឹងឯង តែឯងយកប្រុសហ៎ ហ្នឹងហើយអូយតាក៏មានឧបសគ្គដែរគាត់តកូនគេស្រឡាញ់តាម៉ែគេខាត់ខៀងទៀតហ៎ ឥឡូវខ្ញុំមិនដឹងទេតែឯងត្រូវជួយនិយាយឲ្យខ្ញុំផងលឺអត់ អើយច្បាច់ជើងឲ្យទៅស្រួលមកចៅតាសុំសួរតិចមើលម៉ែចៅឯងមានលុយប្រហែលឡាន អូយមែនទេតាម៉ែខ្ញុំក៏មិនអ្នកមានអីទេ តែគ្រាន់តែថាគាត់មិនចូលចិត្តបងប្រែកហ្នឹងណាតា ចូលចិត្តមិនចៅឯងប៉ុណ្ណឹងទៀតរៃរកប៉ុណ្ណាទៀត មែនទេតាដោយសារម៉ែខ្ញុំគាត់ឃើញបងប្រែកគាត់មើលទៅមិនសូវច្បាស់លាស់ជាមួយខ្ញុំហ្នឹងណា អូយនេះចាំតារាយរាប់ព្រះថាចាអាប្រែកហ្នឹងហើយវាស្រឡាញ់គេបានតែមួយថ្ងៃទេនេះចៅឯងបានមួយខែប៉ុណ្ណឹងល្អហើយ នៅមួយខែហ្នឹងតាតាមមួយផ្លែតហ្នឹង មួយផ្លែតមិនមួយខែអីហ្នឹង ហើយតឥឡូវយើងរត់នឹកថាធ្វើម៉េចដើម្បីឲ្យម៉ាក់គាត់ពេញចិត្តបងប្រែកវិញហីតា ចាំតារត់នឹកមើលយាយមើលមកយាយស្អប់ពូជខ្ញុំខ្លាំងម៉េះ អូយខ្ញុំគ្មានស្អប់ទេពូតាឯងនោះក៏ប៉ុន្តែពូតាឯងនោះក៏វាមានគ្រាន់បើដែរប៉ុន្តែខ្ញុំស្អប់រឿងចៅតាឯងនឹងវាកំរិះទិញតែរបស់ថោកថោកយកមកឲ្យកូនខ្ញុំកាលណាទិញរបស់ថោកថោកមកកូនខ្ញុំក៏វាថោកទៅតាមនឹងដែរចុះបើទិញរបស់ថ្លៃថ្លៃមកកូនខ្ញុំក៏វាថ្លៃទៅតាមនឹងដែរ អូយយូរណាស់ហើយមិនក៏មិនប្រាប់ អូ ឆាន់ខ្ញុំទៅប្រាប់ចៅខ្ញុំប៉ុណ្ណឹងបានទេយាយ បងអុយបងឯងចង់និយាយអីនិយាយលឿនមកម៉ាក់អូនមកលើយ ទោះបីជាម៉ាក់អូនមកក៏គាត់អត់មានហ៊ានថាអីឲ្យបងដែរតែសារតែនេះ អុយ សាព្រីណាគ្រឿងអលង្ការ មួយនេះអូនទេ អូនដោយសារតែរដងបងទិញតែសេរីផ្កាសេរីតុក្កតាអីអើម៉ាអូនក៏ខំក៏វាត្រូវដែរដោយសារអីទិញអញ្ចឹងដូចក្មេងៗស្នេហាក្មេងៗអញ្ចឹងណាចាឥឡូវបងធ្វើឲ្យរបៀបចាស់ទុំម្ដងបងទិញពេជ្រឲ្យអូនទាំងឈុតតែម្ដង ស្អាត សំខាន់មកពីសាពីណាទី អូនកន្លែងហ្នឹងមួយម៉ាក់អូនដែរតា ឥឡូវបងពាក់ឲ្យអូខេ សូមផ្ដាំទៅដល់បងប្អូនទាំងអស់គ្នាដែលចង់បានជាប្រភេទគ្រឿងអលង្ការពេជ្រពេជ្រសុទ្ធពេជ្រធម្មជាតិពេជ្រជីករកពេជ្រដែលមានទឹកល្អកុំភ្លេចជាមួយនឹងហាងសាព្រីណាគ្រឿងអលង្ការពេជ្រដែលនៅក្នុងហាងសាព្រីណាមានគ្រឿងសម្បូរបែបខ្លាំងមែនតែនមិនថាក្មេងចាស់ប្រុសស្រីឬមួយក៏បងប្អូនដែលគាត់ចង់បានជាមួយនឹងគ្រឿងអលង្ការពាក់ជាប្រចាំថ្ងៃឬចូលរួមកម្មវិធីដែលយើងមានខ្សែកខ្សែដៃក្រវិលចិញ្ចៀនមិនថាតូចមិនថាធំគឺមានគ្រប់សពទាំងអស់តែម្ដងជាពិសេសហាងសាព្រីណាក៏មានទទួលកម្មងធ្វើជាមួយនឹងម៉ូដដែលបងប្អូនទាំងអស់គ្នាចង់បានដោយផ្ដោតទៅលើទឹកដៃជាងយ៉ាងចំណាននិងមានបទពិសោធន៍យូរឆ្នាំអញ្ចឹងបើបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងគ្រឿងអលង្ការពេជ្រដែលជាប្រភេទពេជ្រសុទ្ធពេជ្រធម្មជាតិជាមួយនឹងពេជ្រដែលមានគុណភាពល្អកុំភ្លេចជាមួយនឹងហាងសាព្រីណាអលង្ការពេជ្រ Let's go. I wake up to a little bit of drool on my pillow, feel like it's gonna